ឡើង បាទឥឡូវព័ត៌មានសេដ្ឋកិច្ចមួយទៀតគឺតាក់ទងទៅនឹងក្រុមហ៊ុន Cellcard វិញម្ដងបានចុះហត្ថលេខាទទួលយកកញ្ញាសូនស៊ីមីបាទជាឯកអគ្គរដ្ឋទូតសុឆន្ទៈឯកសិទ្ធិបាទ Cellcard ដែលជាក្រុមហ៊ុនបណ្ដាញទូរស័ព្ទឈានមុខគេនៅកម្ពុជាបានប្រថាប់ត្រាលើកិច្ចព្រមព្រៀងជាមួយកញ្ញាសូនស៊ីមីម្ចាស់មេដាយមាសតែមួយគត់ដែលបាននាំមកនៅមេដាយមាសលើកដំបូងជូនជាតិមាតុភូមិសម្រាប់ព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីនៅប្រទេសកូរ៉េខាងត្បូងនាពេលកន្លងទៅថ្មីនេះកិច្ចព្រមព្រៀងនេះបានប្រកាសជាផ្លូវការនៅល្ងាចថ្ងៃទី22ខែតុលាឆ្នាំ2014ក្រោមការចូលរួមពីគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជានិងក្រោមវត្តមានឯកឧត្តមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរបាទគណៈកម្មការជាតិអូឡ িম্প ិកបានដឹងថាកញ្ញាសូនស៊ីមីបានក្លាយជាឯកអគ្គរដ្ឋទូតសុឆន្ទៈឯកសិទ្ធិតំណាងឲ្យក្រុមហ៊ុន Cellcard ដែលជានិមិត្តរូបបញ្ជាក់អំពីជំនឿជឿជាក់ដោយសតិធិនិយមរបស់ក្រុមហ៊ុនក្នុងស្មារតីជោគជ័យដែលមាននៅក្នុងចំណោមយុវជនកម្ពុជាទាំងអស់ក៏ដូចជាការផ្ដល់តម្លៃមនុស្សភាពនៃទស្សនវិស័យក្រុមហ៊ុនក្នុងនាមជាអ្នកជំរុញកិច្ចការនិងធុរកិច្ចអភិវឌ្ឍសង្គមឆ្លៀតក្នុងឱកាសដ៏វិសេសវិសាលនេះលោកអៀនវ៉ាត់សុននាយកប្រតិបត្តិក្រុមហ៊ុន Cellcard បានមានប្រសាសន៍ថាជ័យជំនះរបស់កញ្ញាសូនស៊ីមីលើការប្រកួតកីឡាអាស៊ីនេះមិនគ្រាន់តែធ្វើឲ្យកម្ពុជាបង្ហាញមុខមាត់លើឆាកអន្តរជាតិស្មើនឹងបណ្ដាប្រទេសនានានៅអាស៊ីនោះទេប៉ុន្តែថែមទាំងសរបញ្ជាក់ថាប្រជាជនកម្ពុជាជាពិសេសយុវជនពិតជាពោពេញដោយសក្តានុពលក្នុងការនាំមកនូវមោទនភាពជាតិនិងចលនាជំរុញប្រទេសជាតិឲ្យឈានឆ្ពោះទៅភាពរីកចម្រើនដ៏ត្រចះត្រចង់លោកបានបន្ថែមថាកីឡាការិនីវ័យក្មេងរូបនេះមិនគ្រាន់តែគួរត្រូវបានពិចារណាត្រឹមជានិមិត្តរូបនៃជោគជ័យនោះទេប៉ុន្តែក៏ជាការត្រួសត្រាយផ្លូវនៃក្តីសង្ឃឹមសម្រាប់កម្ពុជានិងជាគំរូវរភាពនៃយុវជនកម្ពុជាក្នុងនាមជាឯកអគ្គរដ្ឋទូតសុឆន្ទៈឯកសិទ្ធិតំណាងក្រុមហ៊ុន Cellcard កញ្ញាសូនស៊ីមីទទួលបានជំនួយឧបត្ថម្ភគិតជាទឹកប្រាក់ប្រមាណជា$20,000អាមេរិកសម្រាប់ការសាងសង់អគារសាលាហ្វឹកហាត់តៃក្វាន់ដូផ្ទាល់ខ្លួនដែលជាកន្លែងថ្មីមួយអាចឲ្យនាងបង្ហ្វឹកហាត់សិស្សថ្មីរបស់នាង Cellcard ក៏បានប្រគល់ជូនអត្តពលិករូបនេះនៅរង្វាន់ទឹកចិត្តលើកទឹកចិត្តផ្សេងទៀតដែលរួមមានទូរស័ព្ទចល័តជាមួយកញ្ចប់ប្រើប្រាស់ Cellcard រយៈពេល1ឆ្នាំដោយឥតគិតថ្លៃអត្ថប្រយោជន៍ពីការ Cellcard Reward និងកញ្ចប់ទិន្នន័យអ៊ីនធឺណិតក្នុងការទ្រទ្រង់ប្រតិបត្តិការសាលាថ្មីរបស់នាងផងដែរចាអរគុណការទស្សនារបស់លោកអ្នកនៅក្នុង